ម្លេងគាំទ្រ5ហើយនិងសម្លេងប្រឆាំងចំនួន4តឡាកាធម្មនុញ្ញថៃនៅថ្ងៃពុធទី14សីហានេះបានសម្រេចបិទបញ្ចប់មុខងារជានាយករដ្ឋមន្ត្រីថៃរបស់លោកសៀថាថាវិសិននៅក្នុងបទចាត់ប្រកាន់ថាបានបំពានរដ្ឋធម្មនុញ្ញប្រទេសតាមរយៈការតែងតាំងរដ្ឋមន្ត្រីម្នាក់ដែលធ្លាប់មានទោសជាប់ពន្ធនាគារយោងតាមសារក្រមរបស់តឡាកាធម្មនុញ្ញថៃលោកសៀថាថាវិសិនត្រូវទម្លាក់ចេញពីតំណែងនាយករដ្ឋមន្ត្រីពីព្រោះលោកមិនបានបង្ហាញភាពស្មោះត្រង់នៅក្នុងការតែងតាំងរដ្ឋមន្ត្រីម្នាក់ដែលធ្លាប់មានទោសបើតាមតឡាកាធម្មនុញ្ញលោកសេថាថាវិសិនបានរំលោភក្រមសីលធម៌ដោយបានជ្រើសតាំងលោកភិជិតឈុនបានឲ្យធ្វើជារដ្ឋមន្ត្រីទទួលបន្ទុកខុទ្ទកាល័យនាយករដ្ឋមន្ត្រីទាំងដឹងថាលោកភិជិតឈុនបាននេះគឺធ្លាប់ជាប់ពន្ធនាគារ6ខែកាលពីឆ្នាំ2008នៅក្នុងបទចោទប្រកាន់ប្រព្រឹត្តអំពើពុករលួយសូកប៉ាន់មន្ត្រីតឡាកាហើយនឹងមើងងាយប្រព័ន្ធតឡាកាថៃក្រៃតតិដកលោកសិដ្ឋាថាវិសិនចេញពីដំណែងនាយករដ្ឋមន្ត្រីតឡាកាធម្មនុញ្ញថៃនៅបានសម្រេចរំលាយរដ្ឋាភិបាលបច្ចុប្បន្នក៏ប៉ុន្តែនៅក្នុងពេលរងចាំការបោះឆ្នោតនៅសភាថៃដើម្បីជ្រើសតាំងនាយករដ្ឋមន្ត្រីថ្មីដែលជាអ្នកទទួលបន្ទុកបង្ការរដ្ឋាភិបាលថៃគឺស្ថិតនៅក្រោមការដឹកនាំរបស់រដ្ឋាភិបាលបណ្ដោះអាសន្នមួយដែលមានលោកឧបនាយករដ្ឋមន្ត្រីភូមិឋានវិឆ័យឆៃជានាយករដ្ឋមន្ត្រីស្ដីទីជំនួសលោកសេដ្ឋាថាវិសិនបាតុកម្មទៅនឹងសារក្រមរបស់តឡាការធម្មនុញ្ញនៅថ្ងៃពុធនេះលោកសេដ្ឋាថាវិសិនដែលបានបង្ហាញមុខនៅក្នុងអង្គសវនាការបាននិយាយប្រាប់អ្នកកាសែតថាលោកគោរពការសម្រេចសម្លេងកិច្ចការរបស់តឡាការធម្មនុញ្ញថៃក៏ប៉ុន្តែលោកគឺនៅតែនិយាយការពារខ្លួនថានៅក្នុងរយៈពេលជិត1ឆ្នាំនៃការចូលកាន់តំណែងជានាយករដ្ឋមន្ត្រីលោកគឺបានព្យាយាមដឹកនាំប្រទេសដោយស្មោះត្រង់បំផុតលោកសេដ្ឋាថាវិសិនធ្លាប់និយាយថាការសម្រេចតែងតាំងលោកភិជិតឈុនបានគឺធ្វើឡើងដោយត្រឹមត្រូវតាមនីតិវិធីហើយដោយមានការអនុញ្ញាតភ្លើងឃ្យូពីក្រុមប្រឹក្សារដ្ឋសំណុំតែថានៅក្រៅផ្ទុះរឿងអាស្រូវលោកភិជិតឈុនបានប្រកាសលាឈប់វិញនៅប្រមាណសប្តាហ៍ក្រោយតែងតាំងជារដ្ឋមន្ត្រីទទួលបន្ទុកខុទ្ទកាល័យនាយករដ្ឋមន្ត្រីកាលពីខែមេសាកន្លងទៅគឺដើម្បីជៀសវាងកុំឲ្យរដ្ឋាភិបាលរបស់លោកសេដ្ឋាថាវិសិនជួបបញ្ហាក៏ប៉ុន្តែសមាជិកព្រឹទ្ធសភាថៃចំនួន40រូបដែលមានទំនាក់ទំនងជិតស្និទ្ធទៅនឹងក្រុមយោធាថៃគឺនៅតែដាក់ពាក្យបណ្ដឹងទាមទារឲ្យតុលាការធម្មនុញ្ញថៃទម្លាក់លោកសេដ្ឋាថាវិសិនចេញពីមុខតំណែងនាយករដ្ឋមន្ត្រីនៅក្នុងបទចោទប្រកាន់រំលោភបំពានក្រមសីលធម៌ដែលមានចែងនៅក្នុងរដ្ឋធម្មនុញ្ញការសម្រេចរបស់តុលាការធម្មនុញ្ញទម្លាក់លោកសេដ្ឋាថាវិសិនចេញពីមុខតំណែងនាយករដ្ឋមន្ត្រីនេះគឺបានធ្វើឲ្យប្រទេសថៃធ្លាក់ទៅក្នុងភាពមិនច្បាស់លាស់អស្ថិរភាពនយោបាយសាជាថ្មីម្ដងទៀតតាមគម្រោងគណៈបកធ្វើថៃដែលជាអ្នកគណៈបកកាន់អំណាចនិងស្នើបេក្ខជនថ្មីដែលគេជឿថាអាចជាលោកសីថាថងថានស៊ីណាវ៉ាត់គូនស្រីរបស់លោកថាក់ស៊ីនក៏ប៉ុន្តែអ្នកជំនាញមួយចំនួនវិញក៏ថាគណៈបកអភិនិយមដែលកំពុងតែចូលរួមនៅក្នុងរដ្ឋាភិបាលចម្រុះសប្ដាហ៍ក៏ប៉ុន្តែដែលមានទំនាក់ទំនងជិតស្និទ្ធទៅនឹងក្រុមយោធានោះទំនងជាចង់បានឲ្យសមាជិករបស់ខ្លួនសម្រាប់ការតំណែងអនាគតនាយករដ្ឋមន្ត្រីថ្មីរបស់ថៃគូបញ្ជាក់ថានៅមួយសប្ដាហ៍មុននេះសោះតឡាកាធម្មនុញ្ញថៃដដែលនេះគឺបានប្រកាសរំលាយគណៈបកកាយថ្លៃហើយបានហាមប្រាមមិនឲ្យលោកភិថាមេបកប្រឆាំងមានសិទ្ធិធ្វើនយោបាយរយៈពេល10ឆ្នាំ